បាទលោកនាយកជាទីមេត្រីបាទសូមស្វាគមន៍ជាថ្មីមកកាន់កម្មវិធីព័ត៌មានកីឡាជាតិនិងអន្តរជាតិរបស់ទូទូ Fresh News បាទសូមជូនព័ត៌មានកីឡាជាតិផ្សេងមួយទៀតគឺតកតងទៅនឹងក្លឹបដែលបញ្ចប់ទៅដោយចំណាត់ថ្នាក់លេខ3នៃលីគកំពូលកម្ពុជារដូវកាលនេះគឺវិសាខាបាននាំចូលកីឡាករ2រូបបន្ថែមទៀតគឺរួមមានកីឡាករម៉ាតូរ៉ូទីននិងកីឡាករឆេងមេងទីបំផុតក្លឹបវិសាខាបានចុះកិច្ចសន្យាជាមួយសមាជិកថ្មីចំនួន2រូបបន្ថែមទៀតហើយគឺកីឡាករសេរីម៉ាតូរ៉ូទីននិងកីឡាករឆេងមេងបន្ទាប់ពីកីឡាករទាំងពីរបានរួមចំណែកយ៉ាងសំខាន់នៅក្នុងការជួយក្រុម Naga World លើកពានរង្វាន់លីគកំពូលកម្ពុជាឆ្នាំ2018កាលពីពេលថ្មីនេះយោងតាមការជូនដំណឹងលើទំព័រ Facebook ផ្លូវការរបស់ក្រុមចំណាត់ថ្នាក់លេខ3នៃលីគកំពូលកម្ពុជាឆ្នាំ2018នារស៊ីលម្សិលមិញបានបញ្ជាក់ផងដែរថាក្លឹបបានចុះកិច្ចសន្យាជាមួយនឹងអតីតកីឡាករជម្រើសជាតិកម្ពុជាទាំងពីររូបហើយដើម្បីពង្រឹងក៏ដូចជាពង្រឹងសមត្ថភាពក្រុមត្រៀមរដូវកាលថ្មីនៃឆ្នាំ2019ខាងមុខប្រភពច្បាប់ការខាងលើបានបញ្ជាក់ថាក្លឹបបាល់ទាត់វិសាខាមានសេចក្តីសោមនស្សរីករាយនិងសូមជម្រាបជូនដំណឹងល្អដល់បងប្អូនអ្នកគាំទ្រថាពេលនេះក្លឹបបានចុះកិច្ចសន្យាជាមួយនឹងសមាជិកថ្មីពីររូបទៀតហើយដើម្បីពង្រឹងក្រុមត្រៀមរដូវកាលថ្មីនៃឆ្នាំ2019ខាងមុខគឺមានកីឡាករសារីម៉ាតូរ៉ូទីននិងកីឡាករឆេងមេងបន្ទាប់ពីត្រូវបានផ្ទេរពីក្លឹប Naga World ជាផ្លូវការរួចមកហើយនោះជំវិញការប្រកាសបង្ហាញវត្តមានកីឡាករចំនួនថ្មីនេះធ្វើឡើងស្របពេលក្រុមវិសាខាត្រៀមធ្វើការប្រកួតមិត្តភាពអន្តរជាតិជាមួយនឹងក្រុម U18 Fukushima របស់ជប៉ុនដើម្បីអបអរសាទរខួបលើកទី65នៃទំនាក់ទំនងការទូតកម្ពុជាជប៉ុននាល្ងាចថ្ងៃទី2ខែវិច្ឆិកានេះនៅលើទីលានពហុកីឡាឋានជាតិហើយតាមគម្រោងកីឡាករសារីម៉ាតូរ៉ូទីននឹងបង្ហាញវត្តមាននៅក្នុងការប្រកួតនេះដែរតែកីឡាករឆេងមេងមិនបានចូលរួមនោះទេដោយសារជាប់កាតព្វកិច្ចជាមួយនឹងក្រុមជម្រើសជាតិកម្ពុជាដែលកំពុងវឹកហាត់ត្រៀមប្រកួតពានរង្វាន់ AFF Suzuki Cup 2018នាពេលខាងមុខនេះបាទក៏សូមបញ្ជាក់ជូនផងដែរថាកីឡាករសំខាន់ទាំងពីរនេះគឺជាអតីតកីឡាករនៃក្លឹប Naga World ដែលទើបតែបានជួយឲ្យក្លឹប Naga World គឺឈ្នះជើងឯកលីគកំពូលកម្ពុជានៅឆ្នាំ2018នេះដែលកម្មវិធីព័ត៌មានកីឡាមួយនេះឧបត្ថម្ភដោយ Safe Home Technology